ក្រោយឃើញនារីម្នាក់បង្ហោះការចូលរួមបិទព្រឹត្តិការណ៍ស៊ីហ្គេមសិល្បករសិល្បករនីនិយាយទាំងខកចិត្តបែបនេះថាបងប្អូនជាទីគោរពរាប់អាននាងងាកមកមើលសិល្បករសិល្បករនីមួយចំនួនបានបង្ហោះនៅលើគណនី Facebook របស់ខ្លួនជាបន្តបន្ទាប់បង្ហាញអំពីការមិនពេញចិត្តនិងមិនសប្បាយចិត្តនៅរឿងរ៉ាវមួយចំនួនដែលស្ទើរតែនឹកស្មានមិនដល់នៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមស្របពេលដែលកម្ពុជាជាម្ចាស់ផ្ទះ ហើយនៅក្នុងថ្ងៃបិទគឺនៅសល់តែមួយថ្ងៃទៀតតែប៉ុណ្ណោះនឹងឈានមកដល់នៃព្រឹត្តិការណ៍បិទស៊ីហ្គេមជាផ្លូវការនិងក៏មានការចាប់អារម្មណ៍បន្ថែមទៀតអំពីរឿងមួយនេះក្រោយពេលដែលឃើញសិល្បករសិល្បករនីមួយចំនួនបានបង្ហោះសារជាបន្តបន្ទាប់គឺជាការសម្ដែងនៃការមិនពេញចិត្តរឿងរ៉ាវដែលស្ទើរតែនឹកស្មានមិនដល់ទាំងនេះដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងไลค์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងដែលហួចចិត្តបំផុតឃើញនារីម្នាក់កាន់កាតមួយដៃធំហើយស្រាប់តែបង្ហោះលើគណនី Facebook ដល់គួរឲ្យចាប់អារម្មណ៍ប្រៀបបានដូចជានាងជាអ្នកចាត់ចែងចំពោះកាតរបស់មនុស្សទូទៅអញ្ចឹងស្របនៅក្នុងពេលបច្ចុប្បន្ននេះគឺធ្វើឲ្យអ្នកសិល្បៈមានការហួចចិត្តយ៉ាងខ្លាំង ក្រោយពេលដែលឃើញនារីខាងលើបានបង្ហោះកាតនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមដ៏ច្រើនបែបនេះហើយក៏បានលើកឡើងចំចំដល់មិនមានករណីនរណាម្នាក់អាចទទួលយកបានទេនៅពេលដែលឃើញរឿងមិនប្រក្រតីទាំងនេះនោះបើយោងទៅតាមការបញ្ជាក់និងវាហាក់បីដូចជាដើម្បីសម្ដែងនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នៅក្នុងថ្ងៃបិទនិងសម្បត់ចូលទស្សនា ទើបតារាខ្មែរមួយចំនួនបានលើកឡើងយើងអាចនិយាយបានថាឆ្នាំ2023កម្ពុជាជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍ដ៏ធំមួយនេះហើយនៅក្នុងនោះផងដែរកាលពីថ្ងៃទី5ខែសុភាឆ្នាំ2023គឺជាថ្ងៃបើកព្រឹត្តិការណ៍ស៊ីហ្គេមដែលគេឃើញមានគ្រប់មហាជនគ្រប់ជាន់ថ្នាក់បានអញ្ជើញចូលទស្សនាដោយផ្ទាល់ច្រើនកកកលើពីនេះទៅទៀតអំឡុងថ្ងៃបើកព្រឹត្តិការណ៍ស៊ីហ្គេម ក៏មានសិល្បករសិល្បករនីខ្មែរច្រើនបានអញ្ជើញទៅចូលរួមទស្សនាផងដែរមិនតែប៉ុណ្ណោះក៏បានឃើញសិល្បករសិល្បករនីខ្មែរទាំងអស់ពិតជាបានដាច់ចិត្តនិងក៏ដូចជាដាក់កាយខំចំណាយពេលវេលាផ្ទាល់ខ្លួនខិតខំប្រឹងប្រែងសម្ដែងបានយ៉ាងល្អតែម្ដងនៅក្នុងព្រឹត្តិការណ៍នេះចេះស្ដែងមកយើងងាកមកមើលការចាប់អារម្មណ៍រឿងមួយទៀតដែលសិល្បករហួចចិត្តបំផុតនោះ គឺគណៈដែលក្នុងថ្ងៃបិទព្រឹត្តិការណ៍ស៊ីហ្គេមចិត្តចូលមកដល់សិល្បករសិល្បករនីខ្មែរជាច្រើនបែរជាមិនមានសម្បត្តិអញ្ជើញចូលទស្សនានៅក្នុងកម្មវិធីបិទព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នឹងអាស៊ានប៉ារ៉ាហ្គេមលើកទី12នោះទេយ៉ាងណាវិញទៀតគឺមុននេះបន្តិចក៏ឃើញមានតារាជាច្រើនបានបញ្ចេញមតិខកបំណងដែលមិនទទួលបានលិខិតចូលរួមនិងស្របពេលដែលឃើញនារីម្នាក់ មានការនៅក្នុងដៃច្រើនបង្ហោះបង្អួតលើបណ្ដាញសង្គមទើបធ្វើឲ្យតារាជាច្រើនបានចេញមុខនិយាយបែបនេះថាទី1អ្នកនាងចនច័ន្ទលក្ខណាអ្នកនាងចនច័ន្ទលក្ខណានាងបានលើកឡើងថាសិល្បករសិល្បករនីរាប់ពាន់នាក់នឹងក៏ដូចជារាប់រយនាក់ប្រឹងប្រែងវឹកហាត់ទាំងថ្ងៃទាំងយប់រាប់ខែនឹងក៏ដូចជាសម្បត់មួយសន្លឹកទាំងថ្ងៃបើកនិងថ្ងៃបិទគឺគ្មានគឺមានតែ ការសម្រាប់អ្នកសម្ដែងហើយការនោះគឺជាការកំណត់ទីតាំងទៀនដោយវិវាទដីដើរនៅពេលចប់ការសម្ដែងសល់ម៉ោងពួកគាត់គ្មានសិទ្ធនៅអង្គុយទស្សនាកម្មវិធីអ្នកត្រូវទទួលបានបែរជាមិនបានហើយអ្នកមិនត្រូវទទួលបានបែរជាបានហេតុអ្វីទៅឬគិតថា អ្នកសិល្បៈនឹងគ្មានអារម្មណ៍ចង់ទស្សនាពេលខ្លះហួហេតុពេកគឺមិនមើលឃើញការលះបង់របស់អ្នកសិល្បៈទេបញ្ជាក់សមាគមសិល្បករខ្មែរបានដាក់លិខិតស្នើសុំសម្បត់ចូលទស្សនាតាំងតែពីថ្ងៃទី23ខែមេសាតែគ្មានអ្នកណាតបខលក៏មិនលើកទី2គឺលោកច័ន្ទចនដារាលោកចនចនដារាលោកបានលើកឡើងថែមទៀតថា សិល្បករសិល្បករនីរាប់ពាន់នាក់ប្រឹងប្រែងវឹកហាត់ទាំងថ្ងៃទាំងយប់រាប់ខែអ្នកខ្លះនឹងហត់នឹងរហូតដល់ថ្នាក់សន្លប់លុយសាងខ្លួនឯងទៀតនឹងហាត់ដល់តែជប់ជ្រៅអ្នកខ្លះទៀតគឺក្រុមហ៊ុនឯកជនដេញចេញពីការធ្វើការក៏មានសូម្បីតែសម្បត់មួយសន្លឹកទាំងថ្ងៃបើកនឹងក៏ដូចជាថ្ងៃបិទគ្មានមានតែការសម្រាប់
nẹ xâm đánh. Nơi bê đại chọp xâm đánh, cứ đòn mỏng, bộ quạt nâng khẩm miền sớt nơi ổng côi tù sở nè. Nơi khu nông cam bị thi, cứ trở bàn. Bài anh trai chia, chạy chia mần khàn. Nâng, mần trâm tay phần nó, nẹ mần trâu tù tù bàn. Bài chia tù tù bàn, hai đà vây rư cơ thả. Nè xa lập bạc khẩm miền ả rộng trong tù sở nè. Nế cứ chỉ cả lực làng. Trong nét, tì bây nè niêng nâu sâu nì tà. Nè niêng nâu sâu nì tà có bàn lực làng thá. Bê khá là ảnh chút tì thoa xâm rạp nè xa lập bạc bê cháy. Nâng cơ rộng ca nghiêng, đà lẹp mong bê bê lia. Công làng cài chất nâng có đôi chì sàng mà tô lan cho cô. Nâng tiền dục ở triên, ngày khá đau xóp bạp dàng. Nâng trong cơ rõi xôm bây tài xâm bọt tài mà nè. Môi sẵn lật có khẩm miền mà nụ bàn. Bài chìa mần trơ bàn bài chìa bàn. Mần cua nạ bạp nì nụ tê. Nâng miền ca lực làm xem xem tiết bì nẹ xa lập bạc có xa lập bạc cả rảnh ní. Đại xâm đây nơi ca mần bình trận. Đối chân nó bộ rộng miền ní miền bằng năng. Đảm bây tựa bàn nơi bộ rộng miền thamay thamay bằng tham tiết xôm subscribe nâng lành.